សួស្តីមិត្តភ័ក្ដិ Facebook friend Facebook ទាំងអស់អ្នកសិក្សាទាំងអស់ខ្ញុំមកជូនដំណឹងទៀតថាឡើងវីដេអូ Rich Dad Poor Dad សម្រាប់សប្តាហ៍នេះយើងបោះគ្រប់ហើយមានតែគ្រប់ឯលើសទៀតគឺយើងបោះថ្ងៃ26ថ្ងៃច័ន្ទ27 28ថ្ងៃនេះយើងថតនៅថ្ងៃទី28ថ្ងៃច័ន្ទ26គៀម27ពុទ្ធ28យើងបានបោះຕົកដល់ថ្ងៃ29ស្អែកសម្រាប់ថ្ងៃបរោះស្អែកអញ្ចឹង rich date poor date ខ្ញុំអត់ច្បាក់ទេខ្ញុំបរោះរួចហើយសួស្តីខឹមសុភក្តីរ៉េនអញ្ចឹងខ្ញុំបញ្ជាក់ថាខ្ញុំអត់ច្បាក់ទេខ្ញុំបរោះទៅហើយអញ្ចឹងសភើ rich date poor date រីឯសភើ cash flow quadrant ខ្ញុំបានបរោះរួចដែរ3ថ្ងៃrich dad poor dad លើសទុកមួយថ្ងៃប៉ុន្តែសម្រាប់ cash flow quadrant គឺថ្ងៃច័ន្ទគៀពុទ្ធគឺថ្ងៃនេះថ្ងៃពុទ្ធគឺ3ម៉ោងមួយថ្ងៃ1ម៉ោងថ្ងៃ1ម៉ោងថ្ងៃនេះ3ម៉ោងអញ្ចឹងខ្ញុំអត់ច្បាក់ទៀតទេសម្រាប់ថ្ងៃស្អែកអានោះនៅថ្ងៃស្អែកបានយើង upload ទៀតសម្រាប់ថ្ងៃស្អែកហើយសូមបញ្ជាក់ថាក្នុងមួយលើមិនតាន់បញ្ជាក់ឯងនិយាយសភើអស់សិនហើយ how to get rich ខ្ញុំទម្លាក់នៅថ្ងៃច័ន្ទបាន1ម៉ោងហើយថ្ងៃអង្គារហើយនឹងថ្ងៃនេះខ្ញុំនៅជប៉ុនថ្ងៃអង្គារហើយនឹងថ្ងៃនេះថ្ងៃពុធគឺវីដេអូអត់ទាន់បោះចេញទេអញ្ចឹងខ្ញុំនៅជប៉ុនសម្រាប់ថ្ងៃអង្គារគឺយើងម៉ោង1ចេញម៉ោងខាងក្រុមការងារជំនាញ IT របស់ខ្ញុំគាត់ថ្ងៃម៉ោង1គាត់បោះចេញរួចហើយរីឯដល់ម៉ោង5គឺសម្រាប់ថ្ងៃនេះមានន័យថាសៀវភៅ How to get rich នឹងយើងបានបោះថ្ងៃច័ន្ទរួចទៅហើយគឺ1ម៉ោងតែខ្ញុំនៅជប៉ុនថ្ងៃអង្គារនឹងថ្ងៃនេះសម្រាប់ថ្ងៃអង្គារគឺម៉ោង1ចេញរួចហើយហើយសម្រាប់ថ្ងៃនេះម៉ោង5ចេញរួចហើយសាមូថេនជឺវីដេអូខាងក្រុមខ្ញុំទម្លាក់ទៅឲ្យអត់ទម្លាក់ក្នុងក្រុមទេទម្លាក់ទៅតាមឈ្មោះហ្មងចាំមើលឆែកមើលឈ្មោះបងសាមូថេនជឺទៅមានទម្លាក់ឲ្យគាត់នៅគាត់នេះគាត់សួរណាឆែកមើលមើលអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញ rich date oh how to get rich យើងបានទម្លាក់ថ្ងៃច័ន្ទហើយសម្រាប់ម្សិលមិញថ្ងៃអង្គារនៅឯងនេះខ្ញុំជប៉ាក់សម្រាប់ថ្ងៃនេះក៏នៅដែរនៅជប៉ាក់ប៉ុន្តែថ្ងៃអង្គារសម្រាប់ជប៉ាក់ម្សិលមិញនឹងប្រហោះរួចនឹងម៉ោង1ហើយសម្រាប់ថ្ងៃនេះប្រហោះទៅរួចនឹងម៉ោង5ហ
ើយសម្រាប់សុភៅ Single Billionaire Single Billionaire យើងថ្ងៃច័ន្ទក៏ប្រហោះទៅរួចអញ្ចឹងនៅជពាក់តែថ្ងៃគៀនឹងថ្ងៃនេះថ្ងៃគៀម៉ោង3ហ្នឹងសម្លៃនេះសេម៉ោង3ហ្នឹងអា Single Billionaire ថ្ងៃច័ន្ទខ្ញុំប្រហោះទៅរួចហើយអញ្ចឹងខ្ញុំជពាក់តែថ្ងៃគៀម្សិលមិញហើយនឹងថ្ងៃនេះប៉ុន្តែអាជពាក់ថ្ងៃគៀម្សិលមិញហ្នឹងគឺយើងប្រហោះចេញនៅម៉ោង3ទៅរួចហើយហើយនឹងម៉ោង5សម្រាប់ថ្ងៃនេះសម្រាប់សុភៅ Single Billionaire និយាយម្យ៉ាងទៀតបាទសួស្តីបងមេនត្រីសឹមនិយាយម្សាទៀតសុភៅ Single Billionaire គឺយើងនៅជពាក់តែ2ថ្ងៃទេគឺថ្ងៃម្សិលមិញហើយថ្ងៃនេះប៉ុន្តែអាចជពាក់ថ្ងៃម្សិលមិញនិងថ្ងៃនេះហ្នឹងយើងធ្វើការរួចនៅម៉ោង3យើងប្រហោះចេញរួចហើយហើយនឹងម៉ោង5ក៏ប្រហោះចេញរួចដែរអញ្ចឹងយើងគ្រប់ How to get rich គ្រប់នៅតែម៉ោង5គ្រប់អស់ Single Billionaire គ្រប់អស់នៅត្រឹមម៉ោង5ដែរសម្រាប់សុភៅ The Art of the Deal គឺយើងប្រហោះទៅរួចទៅហើយរួចអថ្ងៃច័ន្ទថ្ងៃគៀនិងថ្ងៃពុធនេះគឺប្រហោះទៅរួចហើយយើងមានទាំងប្រហោះទុកនៅថ្ងៃស្អែកទៀតអំពងប្រហោះទុកនៅថ្ងៃស្អែកត្រៀមទុកមុនអញ្ចឹងខ្ញុំសូមបញ្ជាក់ថាសិភៅ3ក្បាលបានប្រហោះទៅគ្រប់ចំនួនហើយគឺ Rich Dad Poor Dad 1 Cash Flow Quadrant 1ហើយ The Art of the Deal 1គឺប្រហោះទៅគ្រប់ហើយ3ក្បាលយើងនៅសល់តែសិភៅ2ក្បាលទេគឺសិភៅ How to Get Rich Single Billionaire យើងនៅសល់តែ2ក្បាលហ្នឹងដែលយើងប្រហោះទៅអត់ទាន់គ្រប់អត់ទាន់គ្រប់ហ្នឹងយើងធ្វើការហើយនៅម៉ោង5តាមក្រុម IT ខ្ញុំប្រាប់ថាម៉ោង5យើងធ្វើហើយហើយបើអញ្ចឹងបើធ្វើហើយម៉ោង5ខ្ញុំអត់ជាប្រតិទេគ្រប់ហើយនៅសល់តែថ្ងៃស្អែកថ្ងៃស្អែកហ្នឹងយើងបានប្រហោះទុក Rich Dad Poor Dad ទៅមុនរួចទៅហើយហើយ Cash Flow Quadrant យើងក៏កំពុងប្រហោះទុកថ្ងៃស្អែកដែរ The Art of the Deal ក៏យើងក៏កំពុងប្រហោះទុកថ្ងៃស្អែកដែរសភើ3ក្បាលហ្នឹងយើងមិនត្រឹមតែធ្វើរួចគ្រប់ទេយើងប្រហោះត្រៀមសម្រាប់ថ្ងៃស្អែកមុនទៀតយើងនៅខ្វះតែសភើ2ក្បាលហើយដែលយើងនឹងធ្វើចប់សពគ្រប់នៅម៉ោង5ថ្ងៃហ្នឹងអញ្ចឹងមួយសប្តាហ៍យើងមានពេល7ថ្ងៃអញ្ចឹងខ្ញុំប្រហោះ4ថ្ងៃគឺគ្រប់ឲ្យយើងហើយឥឡូវយើងទៅបាន3ថ្ងៃទេថ្ងៃទី3ទេយើងមានពេលដល់7ថ្ងៃតែណោះអញ្ចឹងខ្ញុំអត់ក្បត់កិច្ចសន្យាទេខ្ញុំអត់តន់ឆ្លងសប្តាហ៍ទេពីព្រោះខ្ញុំបានប្រាប់មិត្តភ័ក្តិអ្នកសិក្សាទាំងអស់ថាមួយសប្តាហ៍ខ្ញុំប្រហោះ4ម៉ោងក្នុងមួយសភៅមួយ Rich Dad Poor Dad 4ម៉ោង How to Cash Flow Quadrant 4ម៉ោង How to Get Rich 4ម៉ោង Single Billionaire 4ម៉ោង
the art of the deal 4 ម៉ោងអញ្ចឹង5សប្តាហ៍ក្នុងមួយសប្តាហ៍មួយសភើ4ម៉ោងមួយសភើ4ម៉ោងអញ្ចឹងខ្ញុំឥឡូវមួយសប្តាហ៍វាមានពេល7ថ្ងៃហើយឥឡូវវាទៅដល់ថ្ងៃទី3ថ្ងៃទេគឺថ្ងៃពុធអញ្ចឹងខ្ញុំនៅគោរពពាក្យសន្យារបស់ខ្ញុំឯងខ្ញុំអត់ក្បត់ពាក្យសន្យាទេគាត់ណែខ្ញុំឥឡូវថ្ងៃពុធខ្ញុំបំពេញពាក្យសន្យាខ្ញុំបាន3សៀវភៅមានទាំងលើសទៀត3សៀវភៅនឹង3សៀវភៅយើងធ្វើសម្រាប់ត្រៀមថ្ងៃស្អែកតែនៅយើងនៅខ្វះ2សៀវភៅយើងនឹងធ្វើចប់សពគ្រប់នៅម៉ោង5អញ្ចឹងខ្ញុំសូមជូនដំណឹងប៉ុណ្្នឹងតែយើងនៅសល់មួយអាទិត្យនៅសល់7ថ្ងៃយើងនៅសល់វា4ថ្ងៃយើងនៅសល់ទំតែ3ថ្ងៃឯងយើងនៅ4ថ្ងៃទៀតនោះអញ្ចឹងយើងអត់ទាន់រងសប្តាហ៍ទេអានឹងខ្ញុំសូមជូនដំណឹងអញ្ចឹងហើយរឿងមួយទៀតរឿងបញ្ហាវីដេអូមានបងប្អូនយើងខ្លះមើលច្បាស់មានខ្លះមើលតាក់តាក់មានមួយចំនួនទៀតវីដេអូបើកអត់ចេញហ្មងដល់បើកអត់ចេញហ្មងអញ្ចឹងខ្ញុំប្រាប់ពីរឿងដែលខ្ញុំកំពុងធ្វើដំបូងខ្ញុំគិតថាធ្វើមួយមកវីដេអូមួយម៉ោងវីដេអូមួយម៉ោងស្រួលទាំងយើងមើលស្រួលទាំងខ្ញុំគ្រប់គ្រងអញ្ចឹងមួយថ្ងៃគឺមកសភើ Rich Date Poor Date មួយម៉ោងសភើផ្សេងផ្សេងទៀតម្នាក់ម៉ោងម្នាក់ម៉ោងដល់អញ្ចឹងវាស្រួល4ថ្ងៃ4ម៉ោង4វីដេអូវាស្រួលប៉ុន្តែក្រោយមកវាមានបញ្ហាវីដេអូវាធំអញ្ចឹងយើងប្រហោះទៅវាអត់ចេញហើយខាងប្រើពីយូរហើយពេលខ្លះវាដាច់ភ្លើងទៀតហត់តែពិបាកទៀតដល់ពេលអញ្ចឹងយើងបាទជំនួសសួរអារីសខ្មែរបែរជានៅកូរ៉េអារីសខ្មែរអញ្ចឹងយើងទម្លាក់ពីមួយវីដេអូមួយម៉ោងមកនៅវីដេអូមួយម៉ោងដដែលតែកាត់ជា4បំបីជា4វីដេអូទូទៀតគឺមកវីដេអូ5 10នាទីមកវីដេអូ5 10នាទីដើម្បីដោះស្រាយការលំបាកនឹងអូខេចាំខ្ញុំចាំជូនខាងកាលភាកខ្ញុំសូមបញ្ជាក់បន្តិចតាំងទី1យើងគិតឲ្យស្រួលនៅក្នុងរដ្ឋបាលគឺមកវីដេអូ1ម៉ោងមកវីដេអូ1ម៉ោងវីដេអូ1ម៉ោងគ្រប់សភើយើងធ្វើអញ្ចឹងចឹង4មួយសប្តាហ៍4ម៉ោងគឺ4វីដេអូចប់ស្រួលប៉ុន្តែដល់ពេលយើងធ្វើយើងជួបបញ្ហាយើងជួបបញ្ហាត្រង់ថាអរីបាសិស្សបណ្ដាបាទដល់យើងធ្វើយើងជួបបញ្ហាត្រង់ថាវាប្រហត់ចេញវីដេអូវាធំមកវីដេអូ1ម៉ោងមកវីដេអូ1ម៉ោងវីដេអូវាធំអញ្ចឹងប្រហត់ដល់ប្រហត់ចេញយើងរកវិធីទី2វិធីទី2យើងយកអាវីដេអូ1ម៉ោង1ម៉ោងហ្នឹងបំបែកជា4ហ្មងទៅឲ្យទៅជាកូនវីដេអូ4 5 10នាទី5 10នាទីស្រួលប្រហោះចេញឥឡូវយើងធ្វើអញ្ចឹងហើយយើងនឹងជួបបញ្ហាមួយទៀតគឺនៅតែប្រហោះចេញដែររឿងមូលហេតុគឺមកពីយើងថតវីដេអូវាច្បាស់
ដល់វាច្បាស់ទៅមេវាធំចឹងទៅប្រហោះអត់ចេញចឹងយើងទម្លាក់ឥឡូវទម្លាក់មេឥឡូវទម្លាក់ពី200មេមកដល់65មេហើយឥឡូវសង្ឃឹមថា65មេហ្នឹងវាលែងបញ្ហាហើយចឹងបើ65មេនៅមានបញ្ហាទៀតខ្ញុំនៅមានច្រកមួយទៀតអញ្ចឹងយើងកំពុងដោះបញ្ហាហ្នឹងឥឡូវសង្ឃឹមថា65មេហ្នឹងទម្លាក់ពី200មេមក65មេហ្នឹងគឺវាទៀបហើយហើយខ្ញុំមើលមិញឃើញវានៅច្បាស់ល្អដដែលទេអញ្ចឹងសង្ឃឹមថាបងប្អូនយើងលេងជួបបញ្ហាចុះព្រោះទម្លាក់ពី200មេមក65មេគឺមកទៀបមែនទែនញ៉ាំពើ100 200ទម្លាក់មក100វាទម្លាក់ 50% អានេះទម្លាក់ក្រោម 50% ទៀតឲ្យកាន់តែទៀបសម្រាប់ឲ្យបងប្អូនយើងអាចស្រួលមើលអញ្ចឹងសង្ឃឹមថាវាអត់អីទេចុះប៉ុន្តែបើវានៅតែអីទៀតខ្ញុំនៅសល់ច្រកមួយទៀតហើយច្រកហ្នឹងខ្ញុំមិនតាន់និយាយទេឥឡូវខ្ញុំសូមជូនដំណឹងប៉ុណ្ណឹងហើយសួស្តីកុំសាមឿនបាទចង់រៀនល្អឲ្យរៀប mindset តាក់ទងមកក្រុមការងារខ្ញុំមកអញ្ចឹងប៊ុនច័ន្ទបាទឈៀងដាសួស្តីអញ្ចឹងខ្ញុំសូមអធិស្ឋានបើមានការលំបាកខ្ញុំខាងខ្ញុំក៏ខំសរេតែខាងបងប្អូនយើងក៏ខំជួយសរេផងទៅពីរឿងអ៊ីនធឺណិតដើម្បីឲ្យវាដើរទៅស្រួលអស់គ្នាយើងធ្វើមុនដំបូងយើងជួបបញ្ហាបញ្ហាអ៊ីនធឺណិតបញ្ហាបច្ចេកទេសវាមានច្រើនដល់ធ្វើទៅវាមានកើតផុសរឿងហើយយើងដោះធ្វើអីក៏ដោយវាតែងទៅជួបបញ្ហាប្របិចប៉ុកអញ្ចឹងចាំមើលសូមអធិស្ឋានអញ្ចឹងខ្ញុំតាមដោះបញ្ហាហ្នឹងអញ្ចឹងខ្ញុំអស់អីនិយាយខ្ញុំកឹមសុខាពីកូរ៉េបាទសួស្តីអញ្ចឹងខ្ញុំចូលដល់ប្រធានបទមួយរឿងទៀតមុនចូលដល់មួយរឿងទៀតសួស្តីធីរាប្រទេសមានជ័យវិជ័យបាទវិជ័យដោយរាជធានីរាជណាចក្រចម្ប៉ាអញ្ចឹងមុន1623បាទ1000បាទ1000តោះអញ្ចឹងអញ្ចឹងមុននឹងនិយាយរឿងមួយទៀតគុំសមឿនបាទរៀនតាមអនឡាញខ្ញុំប្រាប់ថាខ្ញុំកំពុងធ្វើការងារជាច្រើនពីព្រោះវាមានរឿងជាច្រើនដែលត្រូវធ្វើអញ្ចឹងសូមអធិស្ឋានបាទកឹមសុខាបាទសុស្ដីយើងបកកើតដំបូងយើងមានរឿងជាច្រើនត្រូវធ្វើអញ្ចឹងហើយយើងត្រូវការបុគ្គលិកថែមទៀតខ្ញុំកំពុងរក4 5នាក់ទៀតយកមកអញ្ចឹងទៅដើម្បីជួយរៀបការងារគ្នាហើយមួយទៀតខ្ញុំចង់ប្រាប់ពីខ្ញុំពង្រៀនជាអង់គ្លេសហេតុអីបងប្អូនខ្លះថាលោកគ្រូខ្ញុំអត់ចេះអង់គ្លេសផងខ្ញុំរៀនមិនទៅចាន់ម៉ូរីយូរ៉ាបាទសួស្តីបញ្ហាយើងភាសាអត់ចេះអង់គ្លេសតើយើងដោះស្រាយធ្វើម៉េចហើយខ្ញុំពង្រៀនជាអង់គ្លេសអញ្ចឹងខ្ញុំប្រាប់
ខ្ញុំនិយាយជាខ្មែរទេអញ្ចឹងយើងស្ដាប់ខ្ញុំជាខ្មែរប៉ុន្តែយើងសួរថាជួសភៅពេលប្រចាំងនោះជាអង់គ្លេសខ្ញុំប្រចាំងជាស្លាយជាគោលគោលជាអង់គ្លេសជាយើងនៅសួរទៀតថាជួខ្ញុំអត់ចេះអង់គ្លេសនៅតែបញ្ហាអញ្ចឹងខ្ញុំប្រាប់រៀនពីរបៀបរៀនឆាប់ចេះមានតែអង់គ្លេសរៀនអីក៏ដោយរៀនជំនាញអីក៏ដោយអញ្ចឹងខ្ញុំប្រាប់វិធីរៀនអង់គ្លេសមួយសិនវិធីរៀនអង់គ្លេសបើសិនជាយើងត្រូវការអូនហិចសុភើមួយនេះសុភើនេះបានវិធីរៀនឆាប់ចេះហើយបើយើងធ្វើតាមខ្ញុំអ្នកណាក៏រៀនធ្វើដូចគ្នាដែរអូមកថាឡើងសុភើមួយខ្ញុំសួរយើងបើដាក់ផ្លុកបាត់ផ្លុកបាត់ផ្លុកបាត់បាត់រហូតមួយជីវិតវាមិនបាត់វាអត់ចេះជាលើយើងឃើញចេះមើលផ្លុកនៅផ្លុកនៅផ្លុកនៅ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 មួយឆ្នាំ365ថ្ងៃបាទលេខទំនាក់ទំនងចាំក្រុមការងារខ្ញុំតាកតងទៅគង់សាមឿនកោយស្រីណេនិស្សិតខ្ញុំបាទអញ្ចឹងខ្ញុំតទៀតលើមិញខ្ញុំនិយាយថាផ្លុកបាត់ផ្លុកបាត់បាត់មួយជីវិតធ្វើម៉េចមិនចេះឡើយខ្ញុំសួរមើល Hello សៃណេបើផ្លុកបាត់ផ្លុកបាត់ស្មើនឹងអត់ចេះជួខ្ញុំសួរទៀតថាបើផ្លុកនៅផ្លុកនៅផ្លុកនៅនៅហើយមួយឆ្នាំ365ថ្ងៃហើយនៅមួយសភើ365ទំព័រខ្ញុំថាមួយឆ្នាំ365ថ្ងៃហើយមួយថ្ងៃយើងធ្វើមួយទំព័រមួយថ្ងៃមួយទំព័រមួយថ្ងៃមួយទំព័រចប់មួយឆ្នាំចប់365ទំព័រស្មើមួយក្បាលអញ្ចឹងវាមិននៅក្នុងខួរយើងទាំងអស់ហើយយើងមិនចេះសួស្តីរុងរឿងបាទអរគុណអញ្ចឹងបើមួយថ្ងៃ365ទំព័រមួយទំព័រនៅមួយទំព័រនៅមួយទំព័រនៅអញ្ចឹងចប់365ថ្ងៃចប់365ទំព័រស្មើនឹងចប់មួយក្បាលស្មើនឹងនៅក្នុងខួរយើងហើយវាមិនចេះអញ្ចឹងយើងសួរទៀតលោកគ្រូឯងនិយាយដូចស្រួលស្ដាប់មិនអាណាផ្លុកនៅផ្លុកនៅអញ្ចឹងខ្ញុំហៅខ្ញុំមានវិធីឲ្យផ្លុកនៅផ្លុកនៅពេលដែលយើងមកផ្ទះយើងមកផ្ទះឲ្យយើងរៀនជាមួយគ្រូយើងរៀនជាមួយគ្រូមួយទំព័រហ្នឹងមួយស្លឹកហ្នឹងឬមួយទំព័រហ្នឹងយើងដាក់វិន័យខ្លួនឯងក្នុងថ្ងៃហ្នឹងក្នុងថ្ងៃហ្នឹងតែម្ដងកុំទុកឆ្លងថ្ងៃស្ដាប់ខ្ញុំមួយវគ្គម្ដងហើយចាំធ្វើតាមវគ្គខ្ញុំគឺបើយើងរៀនជាមួយគ្រូនៅថ្ងៃហ្នឹងក្នុងទំព័រហ្នឹងកុំឲ្យឆ្លងថ្ងៃគឺក្នុងថ្ងៃហ្នឹងមកដល់ទៀតម៉ោងប៉ុន្មានក៏បានដែរប៉ុន្តែបើឆាប់ឆាប់កាន់តែល្អគឺយើងមកដល់យើងធ្វើការជាមួយអាមាទំព័រហ្នឹងកុំតែធ្វើអាណាផ្សេងធ្វើអាមួយទំព័រហ្នឹងហើយធ្វើម៉េចអានបកអានបកអានបកចុះអានបកឡើងវាមានអានຫມត់ទេណាຫມត់បិទឲ្យចិត្តអាននឹងខួរដើម្បីឲ្យខួរកម្រើកមានចលនាពីព្រោះអ្នកខ្លះពេលអានអានលឺលឺយើងធ្វើការធ្វើនឹងຫມត់មាត់ធ្វើការតែខួរវាបិទចិត្តនោះមិនអញ្ចឹងមាត់យើងបិទឲ្យចិត្តកុំនិយាយអី
យើងខំប្រឹងធ្វើការនឹងគួរយើងអានចុះអានឡើងបកចុះបកឡើងពេលដែលយើងកំពុងអានចុះអានឡើងបកចុះបកឡើងស្មើនឹងខួរក្បាលយើងកំពុងថតយកថតដោយម៉ាស៊ីនកូពីអញ្ចឹងថតចុះថតឡើងពេលយើងធ្វើការមកឆ្វាច់គិតមកឆ្វាច់ខួរយើងថតមកតង់ចុះច្រើនឆ្វាច់មិនច្រើនតង់អញ្ចឹងដោយយើងហ្វូតូកូពីកាលណាច្រើនដងវាដឹកជាប់ក្នុងខួរអញ្ចឹងយើងធ្វើអញ្ចឹងទៅចំណាយពេលតែ20នាទីទៅ30នាទីយើងចាំមួយទំព័រផ្លោកនៅស្អីឡើងមួយទំព័រទៀតផ្លោកនៅស្អីឡើងមួយទំព័រទៀតធ្វើអញ្ចឹងទៀតផ្លោកនៅអញ្ចឹងយើងប្រើពេល365ថ្ងៃស្មើមួយឆ្នាំយើងធ្វើអស់365ទំព័រអញ្ចឹងស្មើមួយក្បាលសភៅអញ្ចឹងវាច្រកក្នុងខួរបានច្រើនបាត់ណាចឹងយើងមានសំណួរមួយទៀតសួស្តីសុភ័ក្របាទយើងមានសំណួរមួយទៀតសួរថាជួបបើខ្ញុំផ្លេចលោកគ្រូអ្នកណាក៏ជិះផ្លេចដែរផ្លេចតែទាំងអស់អញ្ចឹងបើយើងផ្លេចគឺអាទំព័រអាពាក្យដែលយើងផ្លេចហ្នឹងអត់យូរទេតែ2-3ថ្ងៃវាវិលចូលទំព័រថ្មីហើយអាពាក្យយើងផ្លេចហ្នឹងវាផ្លេចទៅចោះគុំវាផ្លេចទៅចោះប៉ុន្តែអត់យូរតែ2-3ថ្ងៃ4-5ថ្ងៃមកទឹកអីវាវិលមកក្នុងទំព័រថ្មីយើងចាំវាបាត់ពីព្រោះហើយយើងហិតតែឆាប់ចាំទៀតដោយសារយើងបានជួបវាម្ដងហើយយើងភ្លេចវាដោយវាលេចចូលក្នុងទំព័រថ្មីយើងកំពុងតែខ្នាញ់មុខវាស្រាប់កំពុងខ្នាញ់វាស្រាប់របស់ដែលកំពុងខ្នាញ់វាកំពុងតែឆាប់ដឹកជាប់ក្នុងអារម្មណ៍អញ្ចឹងវាចាំជួបតែ2ដងបើ3ដង4ដងហិតតែចាំទៀតចឹងខ្ញុំឲ្យវិធីរៀនអផុនសុខាអីមេស្តាបាទសំសុស្ដីចឹងខ្ញុំឲ្យវិធីអញ្ចឹងទៅចឹងយើងយកទៅធ្វើតាមខ្ញុំអញ្ចឹងយើងចេះហើយអអត់អ្នកណាខួរក្បាលបកកាយជាងអ្នកណាទេអគឺធម្មជាតិខ្ញុំនឹងនិយាយអំពីការសេតខួរក្បាលរបស់ច្បាប់ធម្មជាតិបន្តិចទៀតចឹងគ្រាន់តែយើងធ្វើតែប៉ុណ្្នឹងគឺអចេះហើយខ្លាចតែយើងភ្លោកបាត់ភ្លោកបាត់ភ្លោកបាត់ហើយមិនចេះអម៉ៃធីរ៉ាសុស្ដីអញ្ចឹងបើហេតុអីមានអ្នកខ្លះភ្លោកបាត់ភ្លោកបាត់បើយកទៅអត់មើលហ្នឹងភ្លោកបាត់ភ្លោកបាត់ហើយយកទៅអ្នកខ្លះអឈឹមសែតបាទសុស្ដីអ្នកខ្លះយកទៅបោះចោលដល់នឹកឃើញមួយទឹកកន្លះខែបានជួយកមកមើលម្ដងហើយមើលម្ដងវាមានស្អីចេះម្ដងហ្នឹងហើយភ្លេចបាត់អស់ហើយទុកមួយទឹកពីទឹកកន្លះខែវាបាត់ចេញពីខួរក្បាលអស់ហើយហ្នឹងអាយើងរៀនមួយគ្រូកំពុងក្តៅងុំក្នុងខួរនេះយើងយកវាមកដិតដានមកសាទៀតក្នុងខួរនេះតែប្រើពេល20ទៅ30នាទីហ្នឹងវាជាប់បាត់ហើយហើយបើយើងរៀនភ្លោកបាត់ភ្លោកបាត់មកជីវិតក៏វាអត់នៅហោះហើយរៀនងាប់អីរៀនអញ្ចឹងខាតតែពេលអស់មកជីវិតអានេះយើងប្រើពេលនាទីបន្តួចតាយើងប្រើពេលគ្រាន់តែបាទអរគុណសេងរតនាយើងប្រើពេលនាទីបន្តួចទេគ្រាន់តែយើងចេះដាក់តនកម្មខ្លួនឯងវិន័យខ្លួនឯងមួយថ្ងៃចំណាយពេល10នាទី20 25 30នាទីខ្ញុំថាមិនយូរទេធ្វើតែអញ្ចឹងទៅចេះហើយអឺបើយើងនឹកឃើញមួយខែជួបានយកមកមើលម្ដងវាល្ងិតភ្លេចអស់ពីខួរហើយយកមកមើលម្ដងល្ងិតអស់ហើយហ្នឹងទី1ទី2អឺ
មើលតែម្ដងហ្នឹងវាមិនចេះហើយមួយខែក្រោយបានមើលម្ដងទៀតបោកជូននេះ2ដងហើយមួយខែក្រោយទៀត3ដងមួយឆ្នាំមើលពី10ដងហ្នឹងហើយមិនទៅចេះទៅរួចអញ្ចឹងទៅបើធ្វើតាមខ្ញុំតែសាមញ្ញឲ្យប្រើពេលខ្លីទៀតតែ15 20 25 30នាទីធ្វើអញ្ចឹងធ្វើអញ្ចឹងហើយស្អីឈប់មើលវាទៅពីព្រោះយើងមានការងារច្រើនណាស់ត្រូវធ្វើផានាថ្មីសុស្ដីសុភរិទ្ធបាទយើងធ្វើអញ្ចឹងហើយស្អីឈប់មើលវាទៅព្រោះយើងមានការងារច្រើនត្រូវធ្វើអញ្ចឹងឲ្យតែធ្វើអញ្ចឹងអញ្ចឹងទៅវាចេះហើយខ្ញុំយល់ថាសឿនយ៉ាងសុស្ដីពុំសុភាខ្ញុំជឿថាគ្រប់គ្នាមានខួរក្បាលឆ្លាតឆ្លាតតាមធម្មជាតិសមភាពនៃខួរក្បាលតរនេះខ្ញុំអត់ធាន់និយាយវាទេសនាជាជ្រៅវាប្រើពេលបន្តិចទុកគួរខ្ញុំនិយាយក្នុងវីដេអូផ្សេងថ្ងៃស្អែកទៅទៀតពីព្រោះថាមនុស្សទាំងអស់ឆ្លាតដូចគ្នាគឺសមភាពរបស់ខួរខ្ញុំអត់ទាន់ដែលខ្ញុំអត់ចាប់អារម្មណ៍ទេក្រោយពីអ្នកប្រាជ្ញពីរនាក់និយាយទី1ឈ្មោះចនឡុកកើតនៅឆ្នាំ1588ដល់ឆ្នាំ1679នៅក្នុងឆ្នាំ1651គាត់សរសេរសៀវភៅ Levison ដល់សរសេរគាត់និយាយរឿងនេះបានខ្ញុំចាប់អារម្មណ៍លួចសង្កេតមនុស្សឆ្លាតឆ្លាតមនុស្សរៀនអីចេះតាមមុខវិជ្ជាណាយើងអត់រៀនយើងអត់ចេះហើយអ្នកប្រាជ្ញម្នាក់ទៀតឈ្មោះចនឡុកកើតនៅឆ្នាំ1632ឆ្នាំ1704អ្នកប្រាជ្ញអង់គ្លេសទាំងពីរអ្នកនឹងអង់គ្លេសដូចនេះហើយល្បីខ្លាំងណាស់ក្នុងពិភពអ្នកប្រាជ្ញគាត់និយាយអញ្ចឹងហើយចាំស្អីទេចាំខ្ញុំពុះថាមនុស្សមានសមភាពខួរក្បាលអញ្ចឹងចាំខ្ញុំពុះសមភាពខួរក្បាលហើយមនុស្សទាំងអស់សរៀនបានទាំងអស់ណាតែយើងខ្ជិលតាយើងធ្វើតាមតែក្បួនខ្ញុំប្រាប់ទៅគឺចេះហើយខ្ញុំប្រាប់រឿងមួយយើងរៀនចេះជាងខ្ញុំលឿនជាងខ្ញុំរៀនយូររៀនយូរក៏ចេះប៉ុន្តែខ្ញុំមានការអត់ធ្មត់មួយដ៏ធំអញ្ចឹងខ្ញុំចេះតែសម្រាប់យើងរៀនលឿនជាងខ្ញុំឆាប់ចេះជាងខ្ញុំហេតុអីក៏មានមូលហេតុឆាប់ចេះជាងខ្ញុំអង្កលខ្ញុំរៀនអត់គ្រូទេកាលខ្ញុំរៀននៅទៀបនៅ Essential English Book 1តាំងនឹងសម័យ Essential English នឹងល្បី Essential English Book 1 Book 2ខ្ញុំមានគ្រូហើយ Book 2ក៏ខ្ញុំរៀនអត់ចប់គ្រូដែរចប់គឺ Book 1ចាប់តពីថ្នាក់ទៀបនិយាយសួរស្ដាប់ទៀបខ្ញុំមានគ្រូដល់ថ្នាក់ខ្ពស់ខ្ញុំអត់មានគ្រូទេបញ្ហាអត់មានគ្រូមិនមែនមកពីអត់គ្រូទេមកពីខ្ញុំខ្លួនឯងលំបាកដល់ពេលលំបាកទៅពិបាកនឹងការរៀនអញ្ចឹងទៅខ្ញុំនៅវត្តកាលនោះអញ្ចឹងទៅខ្ញុំធ្វើម៉េចខ្ញុំយកអាវិជ្ជាអនុក្រមអិនព្រំហ្នឹងគឺយកមកអង្គុយដេកបាក់ចុះបាក់ឡើងមើលវិជ្ជាអនុក្រមទៅហើយផ្ទៀងចុះផ្ទៀងឡើងទៅអញ្ចឹងចាស់ប៉ុន្តែវាយូរខុសទៀតយូរម៉េចធ្វើអញ្ចឹងវាយកអត្តបទកសែតយកសភៅជ្រើជ្រើនឹងយកមកមើលទៅធ្វើអញ្ចឹងតែវាយូរនៅពេលយកបើកទៅផ្ទៀងចុះផ្ទៀងឡើងទៅប្រាប់ពីយូរជួបមានគ្រូបើមានគ្រូគេដាក់មករាវឲ្យទៅប្រាប់ឲ្យគេបញ្យលវាលះលឿនឆាប់ចេះដល់យើងធ្វើម្នាក់ឯងអញ្ចឹងទៅ
វានៅបើកមួយមើកមើកដូចម្លើកអញ្ចឹងអាហ្នឹងយូរអញ្ចឹងវាយឺតហើយហ្មងមកចប់មកទំព័រមកទំព័រអាហ្នឹងរឿងលំបាកទី1ហើយលំបាកទី2នៅសម័យខ្ញុំនោះគឺវិជ្ជាណុក្រមអត់មានព្រៀបអញ្ចឹងទេគឺមានអិនព្រំអិនព្រំហ្នឹងគឺវិជ្ជាណុក្រមល្បីជាងគេហើយក្រាស់ហើយអត់មាន phonetic symbol ទេហើយដល់អត់មាន phonetic symbol ទៅធ្វើម៉េចចឹងខ្ញុំបើកទៅដោយសារវាចេះពីអេសិនសអង់គ្លេសបុកវ៉នអាថ្នាក់ទេទេពីពង្រៀនសិញយើងហើយគេពង្រៀនតួអសទៅចឹងយើងប្រកបយកហ្មងស្មានយកហ្មងដល់ពេលមកបើកអានធ្វើម៉េចដល់ពេលមកបើកអានគឺយើងប្រកបដូចឧទាហរណ៍យើងអានថាវ៉ន1ប៉ិនបើយើងចាប់ប្រកបអត់សមវ៉ន់នេះណាសំតាអូននេះណាអូននឹកមិនអូនសាកបកមើលហើយអង់គ្លេសអញ្ចឹង incorrect ខ្ញុំអានថា incorrect តាមពិត incorrect ខុសគ្នាឆ្ងាយដល់ខ្ញុំទៅនិយាយមួយគេស្ដាប់អត់បានដល់គេនិយាយមួយខ្ញុំវិញក៏ខ្ញុំស្ដាប់គេអត់បានខ្ញុំប្រាប់រ៉ៃដល់សេដល់សេទៅងាប់អានឹងអញ្ចឹងសោះដល់ពេលអញ្ចឹងខ្ញុំយល់ថាខ្លួនឯងខុស phonetic symbol អញ្ចឹងខ្ញុំត្រូវសើរើឡើងវិញច្រើនប្រើពីច្រើនណាមកសើរើខ្លួនឯងបានត្រឹមត្រូវ phonetic អញ្ចឹងខ្ញុំរៀនយូរតែអានឹងខ្ញុំធ្វើម្នាក់ឯងអញ្ចឹងជុំមកយើងមានគ្រូយើងមានសភៅបបោមានទាំងអាសភៅក្នុងអាសភៅលូកអញ្ចឹងមានអាសភៅក្នុងស្អីក្នុងទូស័ព្ទដៃទៀតចឹងយើងស្រួលហើយលឿនទៀតយើងខ្វះតែរបស់មួយយ៉ាងនេះគឺយើងខ្ជិលខ្ញុំដឹងថាគ្រប់គ្នាធម្មជាតិដាក់ដុំខ្ជិលម្នាក់ម្ដុំម្នាក់ម្ដុំមកត្រាក់ដាក់ពីរដុំមកអត់ទៅវិញអត់ទៅអញ្ចឹងរឿងយើងរឿងអត់ចេះមានមកពីខួរយើងអត់ទេមកពីយើងខ្ជិលហើយខ្ជិលនេះគឺជាធម្មជាតិដាក់ក្នុងខ្លួនគ្រប់មនុស្សទាំងអស់ហើយដាក់ដុំខ្ជិលម្នាក់ម្ដុំម្នាក់ម្ដុំមកសកាត់កយើងជាប់ហើយខ្លាចដាក់ពីរដុំដល់ពីរដុំមកសកាត់កហិតតែខ្ជិលមែនទែនហើយចឹងឯងធ្វើឲ្យយើងអត់ចេះចឹងខ្ញុំគ្រាន់តែប្រាប់ថាបើចង់ចេះអង់គ្លេសគឺក្បួនហ្នឹងយើងកុំខ្ជិលមកឲ្យស្រឡាញ់មែនទៅអង្គុយអាន20នាទី25 30នាទីអីទៅចេះឃើញចឹងរងថ្ងៃទៅចេះហើយខ្ញុំសូមបញ្ជាក់ថាយើងរៀនមួយមុខចេះបានពីរមុខអង់គ្លេសផងជំនាញផងនេះអនិស្សិតពេទ្យគេរៀនចូលសាលាពេទ្យគឺអត់ចេះបរាំងទេពេលចូលដល់សាលាពេទ្យគេចាប់បង្ខំឲ្យរៀនបរាំងដល់គេចាប់បង្ខំឲ្យរៀនបរាំងគេរៀនពេទ្យជាបរាំងទៅហ្មងអញ្ចឹងដល់រៀនចប់និស្សិតពេទ្យចេះទាំងពេទ្យចេះទាំងបរាំងអញ្ចឹងសិតទៅរួចតែនៅពេលដែលយើងដាក់តនកម្មបខំទៅចេះហើយនេះយើងដាក់តនកម្មខ្លួនឯងបខំខ្លួនឯងទៅចេះអានឹងរឿងមួយរឿងមួយទៀតយើងខ្លាយទៅចង់ទៅអ្នកអូស៊ីអ្នកមានកិច្ចការខ្លះយើងត្រូវការអង្គស៊ីប្រែកកិច្ចការខ្លះយើងអត់ត្រូវការទេសុស្ដីប្រាប់វិធីដេញខ្ជិលអញ្ចឹងចាំខ្ញុំប្រាប់វិធីដេញខ្ជិលឡាវខ្មែរមានវិធីដេញខ្ជិលសួស្ដីងួតថងបាទ
អរគុណច្រើនដែលជួយ share មួតខ្ញុំអានអត់ដឹងថាអានត្រូវឬខុសទេប៉ិនខ្ញុំអានញួតទេញួតថងគាត់ជួយ share ខ្ញុំច្រើនខ្ញុំអរគុណច្រើនហើយដែលជួយគិតគូរពីសុខភាពខ្ញុំខ្ញុំអរគុណមែនទែនឥឡូវឡោះខ្មែរចាំខ្ញុំប្រាប់វិធីដេញខ្ជិលឥឡូវខ្ញុំនិយាយរឿងនេះសិនមិញរឿងអីរឿងអីហ្នឹងមិញអើឡូវខ្ញុំអស់និយាយនឹកឃើញមកវិញនិស្សិតពេទ្យខ្ញុំប្រាប់ថាអូចូលដល់ឈុតធ្វើការកាលណាយើងចង់រស់ស៊ីចង់វិនិយោគគឺយើងត្រូវការចាក់ដៃអ្នកវិនិយោគក្នុងប្រទេសទៅថ្ងៃមុខកាលណាយើងមានឈ្មោះបោះសម្លេងទៅយើងចាក់បង្កើតជាសមាគមអ្នកវិនិយោគចាក់ដៃគូធ្វើការមួយគ្នាពីព្រោះថាលុយអត់ខ្វះឯពេញកម្ពុជានៅសល់តែយើងកសាងកិត្តិយសគឺតរងហើយនឹងឲ្យពូកែគឺពេលហ្នឹងពូកែគឺដើរគោះលុយទម្លាក់ហើយតរងជាមួយគេមិនខ្វះឯដើមទុនដូចដូណាល់ត្រាំធ្វើតែអញ្ចឹងដើមទុនពេញកម្ពុជាអញ្ចឹងពេញពិភពលោកអញ្ចឹងយើងត្រូវការពេលខ្លះយើងត្រូវការអ្នកបកប្រែប៉ុន្តែពេលខ្លះយើងក៏អត់ត្រូវការអ្នកបកប្រែដែរអញ្ចឹងដូចយើងត្រូវចាប់ដៃគូជាមួយចិនជាមួយជប៉ុនជាមួយកូរ៉េខាងត្បូងជាមួយអាមេរិកអីចឹងអញ្ចឹងបើយើងនៅតែត្រូវការអ្នកបកប្រែរហូតយ៉ាប់ហើយពិតជាពិបាកក្នុងការរស់ស៊ីហើយអញ្ចឹងហើយយើងត្រូវការធ្វើជាម្ចាស់វិនិយោគយើងត្រូវការចេះខ្លួនឯងទៅគួរតែចេះខ្លួនឯងហើយរៀនវាអត់ប្រើពេលម៉ានទេបើពេលខ្លីទេធ្វើតែតាមខ្ញុំទៅខ្ញុំរៀនអត់គ្រូខ្ញុំនៅតែចេះខ្ញុំអាចនិយាយចឹងប៉ុន្តែយើងថាយើងអាចអត់ជឿប៉ុន្តែខ្ញុំរស់នៅតាមវត្តពេលខ្ញុំរស់នៅតាមវត្តការលំបាកពិតជាខ្លាំងអញ្ចឹងយើងអញ្ចឹងខ្ញុំនៅតែរៀនចេះហើយនៅសម័យខ្ញុំនោះគឺគេអត់ឲ្យរៀនអង់គ្លេសផងគេដេញចាប់ផងពេលដែលខ្ញុំទៅទីក្រុងហុងកុងទៅបន្តការរៀនហុងកុងតែមានរៀនជំនាញហ្នឹងឯងខ្ញុំទៅរៀននៅហុងកុងគ្រូខ្ញុំគាត់សួរថាអ្នកឯងនៅស្រុកខ្មែរគេឲ្យរៀនវៀតណាមរៀនរុស្ស៊ីហើយមិនក៏អ្នកឯងចេះអង់គ្លេសពីព្រោះប្រទេសទាំងមូលគេអត់ឲ្យរៀនអង់គ្លេសគេរៀនវៀតណាមរៀនរុស្ស៊ីសម័យខ្ញុំហើយមិនក៏អ្នកឯងចេះអង់គ្លេសខ្ញុំថាខ្ញុំរៀនខ្លួនឯងគាត់ថា miracle អភូតហេតុមានន័យថាហេតុដ៏អស្ចារ្យហួសពីការគិតប៉ុន្តែខ្ញុំជឿថាគាត់មានចង់ថាអញ្ចឹងឯងគាត់ជឿថាអត់ជឿអ្នកឯងកុហកប៉ុន្តែការពិតគឺវិញអញ្ចឹងការពិតគឺនៅសម័យហ្នឹងគឺគេអត់ឲ្យរៀនអង់គ្លេសគេដេញចាប់ខ្លឹមគីឡូដេញចាប់អីទៀតអញ្ចឹងបញ្ហាខ្ញុំថាខ្ញុំសួស្តីដឹកគុណហ៊ុនលៀងស្រួលទេអ្នកណាក៏រៀនចេះដែរប៉ុន្តែមកពីអត់មានក្បួនហើយឬក៏ខ្ជិលបញ្ហាសំខាន់គឺខ្ជិលហ្មងគឺយើងធ្វើតែតាមខ្ញុំទៅសាកថ្មើអ្នកណាក៏រៀនចេះដែរគ្មានណាល្អជាងគេណាប្រកបាត់រៀន10មួយឆ្នាំបាត់ទាំងអស់មួយជីវិតបាត់ទាំងអស់ហើយវាមិនចេះទៅរួចហើយជួយបើយើង
ផ្លុកនៅផ្លុកនៅផ្លុកនៅ365ថ្ងៃ365ទំព័រនៅអាទាំងអស់ហើយរឿងអីវាមិនចាស់វាសាមញ្ញណាស់ហើយដូចខ្ញុំថាថាគ្រូឯងនិយាយងាយមែនអាណាផ្លុកនៅវាមានក្បួនវាអានចុះអានឡើងបកចុះបកឡើងតា30នាទីវាដឹកជាប់នឹងខួរហើយមានអាននឹងមាត់ទេអ្នកខ្លះអានមាត់ឲ្យគេឮឮដើម្បីគេដឹងថាគ្រៀងគេដែរតាមពិតមានអានមាត់ទេយើងអាននឹងខួរគិតចុះគិតឡើងពេលដែលខួរយើងកំពុងគិតខួរយើងកំពុងថតនៅពេលដែលខួរយើងកំពុងថតខួរយើងកំពុងដឹកយកដល់ដឹកយកហើយវាចាំហើយស្អីបោះវាចោលទៅយើងអត់ពេលធ្វើវាទៀតទេរឿងរ៉ាវរបស់យើងត្រូវធ្វើរឿងច្រើនហើយស្អីធ្វើអញ្ចឹងស្អីធ្វើអញ្ចឹងមួយជីវិតវាចាំមកអញ្ចឹងយើងចំណាយពេលតែមួយឆ្នាំជាងចេះហ่ะអញ្ចឹងវាងាយអញ្ចឹងតាមានណាហើយខ្ញុំបើកវិចារណានុក្រមមើលហើយដល់ពេលយើងមានគ្រូលឿនណាស់ហើយមានវិចារណានុក្រមមានសិញល្អល្អទៀតមានទូស័ព្ទដៃទៀតលឿនមែនទេហើយខ្ញុំអញ្ចឹងខ្ញុំសូមប្រាប់ថាយើងធ្វើតាមខ្ញុំមើលចេះហើយសមញ្ញហ៎អត់ណាជាងណាខួរមនុស្សឆ្លាតឆ្លាតខ្ញុំមកហើយរៀនចប់ចេះទាំងពីរភាសាទៀតហើយអស់ចេះទាំងជំនាញផងចេះទាំងអង់គ្លេសទៀតហើយរឿងមួយទៀតយើងត្រូវកសាងស្ថាបនាពិភពវិនិយោគជាមួយពិភពថៅកែពីព្រោះយើងអ្នកអូស៊ីពេលបើយើងត្រូវការអង្គសប្រែតគ្រប់រឿងមិនកើតហើយយើងត្រូវការចាប់ដៃជាមួយចិនជាមួយជប៉ុនជាមួយកូរ៉េខាងត្បូងជាមួយអាមេរិកហើយបើយើងត្រូវការយកអង្គសប្រែតដើរតាមគ្រប់រឿងមិនកើតចឹងយើងជាម្ចាស់វិនិយោគជាតកែតើចេះខ្លួនឯងដាក់វិន័យខ្លួនឯងពីលើទៅលើខ្ញុំចប់រឿងហ្នឹងរឿងមានលាស់ខ្មែរមិញសួរថាធ្វើម៉េចដេញខ្ជិលចេញពីខ្លួនខ្ជិលគឺជាធម្មជាតិរបស់មនុស្សច្បាប់ធម្មជាតិដាក់ដុំខ្ជិលគ្រប់មនុស្សម្នាក់ម្ដុំម្នាក់ម្ដុំមកខ្ជិលមកខ្លះដាក់2ដុំកាន់តែខ្ជិលខ្លះដាក់3ដុំហត់តែខ្ជិលមែនទេសកតកយើងឲ្យខ្ជិលមកប៉ុន្តែហេតុអីក៏អ្នកខ្លះក៏អត់ខ្ជិលពួកមនុស្សដែលជោគជ័យដែលជោគជ័យធំធំជាអ្នកប្រាជ្ញជាសិទ្ធិជារដ្ឋបរិសុទ្ធពួកគាត់អត់ខ្ជិលទេពួកគាត់ហើយមានមូលហេតុមួយដែលក៏អត់ខ្ជិលគឺពួកជីវិតដល់កអាជីវិតដល់កនឹងខំមួយទំហឹងខំមួយទំហឹងទៅគឺកើតឡើងហ៎ហើយខ្ញុំមកឈ្មោះហូជីមិញគឺកូនអ្នកកសិករកបីឯងម៉ែអើឡើយយើងរាប់ឈ្មោះមនុស្សជាក់ស្ដែងមកយើងស្រួលមើលមនុស្សយើងហូជីមិញគឺជាកសិករក្នុងវាលកបីម៉ៅស៊ីតុងកូនអ្នកបៃភ្នំភូមិភាគបៃភ្នំហ៎បេនីតូមូសូលីនីគឺជាអ្នកដេកោមស្ពានកោមសញ្ញាផ្ទះគេទេអូហោអាដុលអ៊ីធ្លៀគឺជាអ្នកសំទៀនគេគឺជាអ្នកកម្មករអតីតភ្លើងជាងសំណង់កម្មករសំណង់ហោអាយ៉ាតូឡាខូមីនីក្មេងកំព្រាតាំងអាយុ6ឆ្នាំរដ្ឋបរិសុទ្ធអ៊ីរ៉ង់បណ្ឌិតសុនយ៉ាតសេនកូនកសិករហ្វីដែលកាស្ត្រូកូនអ្នកក្រីក្រតាបយ៉ាលេនីនជីវិតមធ្យមស្តាលីនកូនអ្នកក្រីក្រតាបយ៉ា
ស៊ីសេរុងរដ្ឋបរិសរម៉ង់គឺជាអ្នកប្រជាប័ត្រអ្នកប្រជាវិទ្យាសាស្ត្រនយោបាយគឺជាកញ្ចៀសគេជីវិតសុំនៅលើតែក្នុងសេះគឺស៊ីឈ្នួលគេស្ទីវយ៉ាប់គឺជាអ្នកលៀងអាមិញអ្នកប្រាជ្ញពួកមនុស្សមិញអ្នកប្រាជ្ញឲ្យក្រោយមកឡើងជារដ្ឋបរិសហើយឥឡូវអ្នកដឹកនាំរដ្ឋធំធំលើពួកសិទ្ធិវិញដោយជាស្ទីវយ៉ាប់គឺជាអ្នកដែលគេបោះបង់ចោលតាមតាមមនុស្សដែលម៉ែឪបោះបង់ចោលណោដូចជាMichael Dell អ្នកលឹមចានតាមហាងដូចជា Henry Ford វិញមិនក្រីក្រមែនទែនអ្នកធ្វើឡាន Ford កុំទ័រ Ford គំវុឈុនឡានហ៊ីយ៉ុងហ៊ីយ៉ាងដៃក្រតោបអ្នក Honda អ្នកកសិករនៅភូមិ Hondaពួកមនុស្សទាំងអស់នៅភាគច្រើនមួយចំនួនគឺជាឆាក់ជីវិតដល់ដល់កអាឆាក់ជីវិតដល់កនឹងវាបណ្ដោះនៅកំហឹងកំហឹងគឺវាជាអ្នកផ្ដល់ធម្មពលឲ្យរៀនដោយហូបបាយហើយអត់ខ្ជិលគេថាអត់ខ្ជិលទៅរួចព្រោះឆាក់ជីវិតពេញទៅដល់ការឈឺចាប់ចំចំផ្លាស់ប្ដូរជីវិតអញ្ចឹងបើសិនជាយើងចង់ដេញខ្ជិលចេញពីក្នុងខ្លួនចង់ផ្លាស់ប្ដូរឆាកជីវិតគឺដល់យើងមានកំហឹងនៅក្នុងខ្លួនការឈឺចាប់ប៉ុន្តែធ្វើម៉េចបើជីវិតយើងភាកចានលើលុបអត់មានអាជីវិតដល់កអញ្ចឹងតើយើងធ្វើម៉េចអញ្ចឹងនៅសល់រូប9មួយទៀតមិញពួកអ្នកប្រាជ្ញរដ្ឋបរិសសិទ្ធិជាចានឡើងទៅជាកំពូលមនុស្សអស់ចាដោយសារតែឆាកជីវិតដល់កប៉ុន្តែជួបឆាកជីវិតយើងអត់ដល់កនេះយើងរស់នៅដោយស្ងប់ដោយមានសេចក្តីសុខដោយមានទ្រព្យបបោមានគ្រួសារមានអីហើយចឹងយើងធ្វើម៉េចយើងធ្វើម៉េចទៅដេញអាខ្ជិលចេញរួចចឹងនៅសល់រូប9មួយទៀតរូប9មួយទៀតមើលដូណាល់ត្រាំដូណាល់ត្រាំឪគាត់កូនកព្រាកូនកព្រាឪគាត់កម្មករសំណងអញ្ចឹងឪគាត់កំហឹងឈឺចាក់ឪគាត់ទៅជាសេដ្ឋីប្រាក់លៀននៅប្រុកលីនឃ្វីនប៉ុន្តែដល់កើតកូនមកចេញត្រាំមកត្រាំមានស្អីឈឺចាក់បើឪសេដ្ឋីហើយតែត្រាំមានរបស់មួយយ៉ាងផ្សេងពីការឈឺចាក់ត្រាំគឺមានបំណងធ្វើសេចក្តីខ្លែងការមួយទៅមនុស្សលោកថាអ្នកត្រាំអញ្ចឹងអញ្ចឹងបំណងរបស់ត្រាំគឺសេដ្ឋីប្រកោកដើម្បីចង់និយាយថាត្រាំអត់ស្ងប់ចិត្តសម្រាប់តំណែងឋានៈសេដ្ឋីប្រលៀនត្រាំត្រូវចង់បានតំណែងសេដ្ឋីប្រកោកហើយតណ្ហារបស់ត្រាំហួសនឹងទៅទៀតគឺប្រធានាធិបតីអំដេចអញ្ចឹងអាដុំតណ្ហានឹងវាប្រឆេះកម្ដៅក្នុងខ្លួនឲ្យខំអញ្ចឹងវាដេញអាខ្ជិលដែរបើសិនជាយើងយកអាដុំដុតតណ្ហានឹងឲ្យឆេះដូចប្រេងសាំងវាដុតប្រឆេះរាងកាយដូចកូវីដទៅជាអាមួយកំហឹងវាជាអ្នកដុតរាងកាយឲ្យទៅមុខកំហឹងប៉ុន្តែអាមួយវាមានកំហឹងទេវាជាដុំតណ្ហាវាប្រឆេះរាងកាយឲ្យទៅមុខដែរអានឹងវាដេញខ្ជិលបានណាខ្ញុំមើលមានតែពីរច្រកហ្នឹងឯងអញ្ចឹងខ្ញុំឆ្លើយទៅនឹងសំណួរឡាប់ខ្មែរថាធ្វើម៉េចដេញអាដុំខ្ជិលចេញពីខ្លួនមានតែពីរហ្នឹងឯងគឺយើងអត់សុខយើងអត់មានការឈឺចាប់ដោយពួកមនុស្សដល់កនោះប៉ុន្តែយើងមិនសុខចិត្តទទួលយកជីវិតប៉ុណ្ណេះយើងត្រូវតែផ្លាស់ប្ដូរជីវិតទៅរកមួយផ្សេងទៀតដែលយើងចង់បាន
ចឹងគឺតណ្ហាចឹងអាតណ្ហាវាដុតកម្ដៅក្នុងខ្លួនអត់ឲ្យខ្ជិលធ្វើខ្ញុំមានចម្លើយតែប៉ុណ្្នឹងហ៎អញ្ចឹងខ្ញុំអស់អីនិយាយខ្ញុំលាអញ្ចឹងបាយបាយទាំងអស់គ្នាអឺឡោកខ្មែរអរគុណដែរបាទតែមើលជាងសិទ្ធសិទ្ធកម្មដែរនឹងពីដានខ្ញុំអត់ដឹងថាជាងសិទ្ធយកវីដេអូខាង Rich Dad ឬ Poor Dad ឬខាងអីប៉ុន្តែកុំកាន់នេះខ្ញុំគាត់អឺថ្ងៃហ្នឹងគឺបរោះទៅអស់ហើយគ្រប់វីដេអូប៉ុនរឿងបើកអត់ចេញអឺខ្ញុំទម្លាក់មេឲ្យមកពីអាទៅមុន200មេឥឡូវទម្លាក់មកដល់65ខ្ញុំគិតថាវាគួរបើកចេញឯងបើបើទម្លាក់ពី200មក100វា 50% អានេះ65ទៀតជាង 50% ទៀតគួរតែបើកចេញឯងប៉ុន្តែបើមិនចេញចាំយើងរហូតចោលចេញមួយផ្សេងទៀតចឹងខ្ញុំអរគុណច្រើនអរគុណបងប្អូនទាំងអស់គ្នាសៃហាសេកឡាក់ខ្មែរជាងសិតបាទរូបនោះដូចជាផុនសុខារូបតែអត់ឃើញលោតឈ្មោះអរគុណច្រើនអឺលាទាំងអស់គ្នាអឺអូខេបាយបាយអឺផណាថ្មីអឺគ្រូឡាយម៉ោងបានខ្លះខ្ញុំជាទូទៅខ្ញុំនឹងឡាយម៉ោងអឺម៉ោង11កន្លះទៅ12ឆ្លោះឆ្លោះហ្នឹងខ្ញុំគិតថានឹងឡាយរាល់ថ្ងៃអឺលើកលែងតែខ្ញុំមានធុរៈបើអត់ធុរៈទេខ្ញុំនឹងឡាយរាល់ថ្ងៃគឺម៉ោងចន្លោះពីម៉ោង11កន្លះទៅហ្នឹងខ្ញុំឡាយហើយអឺអរគុណច្រើនអឺសេងរតនាអរគុណខ្ញុំរុងសង្ស័យអឺផុនសុខាខ្ញុំដូចជាធ្លាប់ឃើញផុនសុខាបើចេញតើបើចេញហ្នឹងបើចេញខាងហ៊ុនលេខលៀងបើថាបើចេញបាទប៉ុន្តែមានបងប្អូនយើងខ្លះបើជាគាត់អឺនៅតំបន់ដែលអ៊ីនធឺណិតខ្សោយក៏មិនដឹងខ្ញុំខំសេរីខាងខ្ញុំឲ្យអស់លទ្ធភាពនៅខាងបងប្អូនយើងក៏ខំជួយសម្រេចស្រីនេះទៅដើម្បីឲ្យវាដំណើរការទៅទាំងអស់គ្នាជាងសុខខុនឈិនថ្ងៃនេះមានថ្ងៃនេះយើងបានបោះសុខខុនឈិនយើងបោះ Rich Dad Poor Dad យើងទឹកបាត់ហើយបោះទឹកអស់ហើយយើងបោះទុកទាំងមួយថ្ងៃស្អីទៀតហ៎ Rich Dad Poor Dad រួចខែ Flow Quadrant យើងបោះរួចរាល់អស់ហើយយើងកំពុងបោះត្រៀមទុកថ្ងៃស្អែកទៀតអញ្ចឹងសភៅ2នេះយើងមានអស់ហើយហើយសភៅ The Art of the Deal ក៏បោះទៅអស់ដែរនៅយើងកំពុងបោះត្រៀមថ្ងៃស្អែកទៀតអញ្ចឹងសភៅ3ក្បាលទៅអស់ហើយ Resident Poor Dead Cash Flow Portrait The Art of the Deal នៅតែសភៅ2ក្បាលទេហើយទីគេព្រិច Sing Like Billionaire សភៅ2ក្បាលហ្នឹងគឺអឺក្បាលយើងបោះទៅបានសម្រាប់បោះទៅមួយម៉ោងហើយគឺសម្រាប់ថ្ងៃច័ន្ទយើងជពាក់តែថ្ងៃអង្គារនិងថ្ងៃពុធនេះអានឹងសពើ How to get rich និង Sing Life Millionaire ទាំងពីរក្បាលនេះយើងជពាក់
ថ្ងៃថ្ងៃគៀថ្ងៃពុទ្ធទាំងពីរក្បាលប៉ុន្តែយើងនឹងប្រហោះទៅផុតអស់នឹងថ្ងៃ5អឹមម៉ោង5ល្ងាចនេះទៅផុតអស់ហ្មងសភុទាំងពីរក្បាលនៃជពៈនឹងផុតទៅអស់ចឹងនោះគាត់កឹមសខាគាត់ថាគាត់អត់ដែលបានទទួលវីដេអូឯងអរបងអូនទៅអគាត់ដែលបានទេនេះអឺណាណាសុខាវិទ្យ profile okay ចា៎នេះសិលអបើកបើកមើលរបស់គាត់ទៀតមើលបងកឹមសខាសុំទោសខ្ញុំត្រូវខ្ញុំកំពុងឆែកឆែកមើលខ្ញុំនឹងឲ្យគ្រប់ទៅយើងបើសិនយើងអត់មានវីដេអូទាមកខ្ញុំមកហើយសម្រាប់បងប្អូនដែលមើលអត់ច្បាស់មើលអត់ច្បាស់ក៏ខ្ញុំត្រូវសងដែរខ្ញុំធ្វើអាទៅសិនកុំឲ្យស្ទះហើយអាខ្ញុំសងអាណាដែលវីដេអូមើលអត់ច្បាស់ខ្ញុំត្រូវយកវីដេអូទៅ convert ឲ្យទាបឡើងវិញទាំងសងប្រើកិច្ចការចំពោះមុខនេះខ្ញុំត្រូវខំឲ្យទម្លាក់ឲ្យតន់ពេលវេលាឲ្យយើងឲ្យកប់ដល់ឡៃអត់ច្បាស់អត់ច្បាស់មុនខ្ញុំមិនមែនចោលទេខ្ញុំត្រូវតែសងឲ្យយើងយកអាវីដេអូហ្នឹងទៅ convert មកសារទៀតអញ្ចឹងខ្ញុំជម្រាបអញ្ចឹងហើយសម្រាប់តែបងប្អូនដែលអត់តន់បានទេមកខ្ញុំមកឲ្យខ្ញុំឆែកជាមួយបុគ្គលិកខ្ញុំត្រូវតែបកគលទៅឲ្យបងប្អូនយើងហើយខឹមសខាមិញថាអត់បានទេសួស្ដីខឹមសខាអត់បានខ្ញុំនឹងព្រោះខ្ញុំច្រើនចែកបែងចែកការងារគ្នាធ្វើហើយខ្ញុំត្រូវធ្វើរឿងច្រើនអញ្ចឹងបែងចែកការងារខ្ញុំកំពុងតាមរឿងហ្នឹងអញ្ចឹងបើអត់បានវីដេអូមីសេកមកលេខខ្ញុំមកលេខខ្ញុំស្គាល់ហើយ0788830041នៅក្នុងកាលវិភាគ0788830041ហើយមួយទៀត010883041ដូចគ្នាខោតាក្បាល0710ខ្ញុំនឹងដោះស្រាយវីដេអូនឹងឲ្យបានអញ្ចឹងអរគុណច្រើនលាទាំងអស់គ្នាខាងញូហ្សេឡង់ហើយមកញូហ្សេឡង់ឬយ៉ាងម៉េចនេះខាងឈិនសាតបានវីដេអូតែមួយឯងអូនហួមនីសិនបើហួចិនសាតគាត់បានវីដេអូតែមួយគាត់ឈ្មោះគាត់មិញនឹងតែជួយបញ្ជាក់ផងវីដេអូអីហ្នឹងវីដេអូវាមាន reach date poor date cash flow ហើយទៅគេ reach similar ហ្នឹងហ្នឹងហ្នឹងសួស្ដី master photo បាទសុំមានរឿងអីកុំអាលខឹងគ្នាណាយើងដោះស្រាយនេះរៀនមានវីដេអូរៀនអត់ថ្ងៃហ្នឹងមានខែ flow quadrant ខែ flow quadrant យើងទម្លាក់ទៅហើយហើយទៅមួយថ្ងៃមួយម៉ោងអញ្ចឹងយើងចូលដល់ថ្ងៃទី3ចុះ3ម៉ោងវាស្មើនឹង12វីដេអូយើងមាន12វីដេអូទៅហើយចេញទៅរួចហើយអញ្ចឹងចាំមើលខ្ញុំឆែកមើលខាងក្រុមការងារខ្ញុំទៅគាត់បោះទៅឲ្យបងអូននៅរ៉េនគាត់ប្រាប់ទៅខាងបងឈ្មោះចឹមសឺតមិញថាវីដេអូដែលអាចអត់ទៅទៀតហ្នឹងគឺខាងយើងទៅបោះចេញវីដេអូផាត1តាមលោកគ្រូ
នេះក្នុងនេះដាក់3ណា3ថ្ងៃនេះហើយទាំងអស់3ម៉ោងវាស្មើ12វីដេអូទៅរួចប៉ុនគាត់ប្រហោះហើយតាហើយគាត់ពុំប្រហោះសម្រាប់ស្អែកទៀតនេះឡើងពុំប្រហោះចាហ្នឹងហើយខ្ញុំឲ្យវិញឆាតកម្មគាត់ហ្នឹងហ្នឹងណាអញ្ចឹងខ្ញុំទៅត្រួតពិនិត្យនេះទៀតបងណាកុំអាលខឹងគ្នាណាខ្ញុំធ្វើការនេះព្រោះខាងក្រុម IT ខ្ញុំឲ្យជាលេខមកថាប្រហោះទៅហើយឡើយខ្ញុំទៅ check តាម check មើលខាងក្រុមអ្នកទម្លាក់ទៅឲ្យបងអូនអរគុណច្រើន Brain ជ្រៃធំ Jamilin អញ្ចឹងខ្ញុំបាយបាយអរគុណច្រើន